នៅថ្ងៃពុធសប្តាហ៍នេះប្រធានរដ្ឋសភាជប៉ុនបានឲ្យដឹងថានាយករដ្ឋមន្ត្រីជប៉ុនថ្មីបានប្រកាសរំលាយសភាដើម្បីរៀបចំការបោះឆ្នោតសកល muan អាណត្តិនៅថ្ងៃទី27ខែតុលា ប្រទេសរដ្ឋសភាជប៉ុនបានឲ្យដឹងនៅថ្ងៃពុធនេះថានាយរដ្ឋមន្ត្រីជប៉ុនថ្មីគឺលោកស៊ីហេរ៉ូអ៊ីស៊ីបាបានរំលាយសភាដើម្បីបើកផ្លូវរៀបចំក្នុងការបោះឆ្នោតសកលមុនអាណត្តិនាថ្ងៃទី27ខែតុលាខាងមុខនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃពុធទី9ខែតុលាឆ្នាំ2024លោកអ៊ីស៊ីបាវ័យ67ឆ្នាំបានឡើងកាន់តំណែងជានាយរដ្ឋមន្ត្រីថ្មីនៃប្រទេសជប៉ុនកាលពីដើមខែតុលានេះក្រោយខ្លាយជាប្រធានថ្មីនៃគណបកប្រជាធិបតេយ្យ បតីសេរីហៅកថា LDP ដែលជាបកកណ្ដាលនអំណាចនៅជប៉ុនបន្ទော်ពីលោកហ្វូមីអូគីស៊ីដា លោកគីស៊ីដាបានសម្រេចចិត្តប្រកាសពីបំណងលេឡែងពីតំណែងការពិខែសេហាដោយសារតែការធ្លាក់ចុះប្រជាប្រិយភាពក្រោយដឹកនាំប្រទេសបានរយៈពេលប្រមាណជា3ឆ្នាំក៏បានចាប់ផងដែរថាចាប់តាំងពីបង្កើតឡើងនៅឆ្នាំ1955គណៈបក LDP បានកាន់អំណាចនៅប្រទេសជប៉ុនសឹងជាប់មករហូតលึกលែងតែក្រោយពីចន្លោះឆ្នាំ1993ដល់1994និង2009ដល់2012គណៈបកនេះត្រូវបានគេរំពឹងថានៅ តើតัวបានចៃចំណេះនៅក្នុងការបោះឆ្នោតសកល27ដុល្លារប៉ុន្តែលោកអ៊ីស៊ីបាចង់បង្កើនចំនួនអាសនៈនៅក្នុងរដ្ឋសភានិងពង្រឹងអណត្តិរបស់លោកឲ្យរឹងមាំ